គុណមករីរីមកកំ្លែងបាទរបស់ក្រុមនិកាយតាមរយៈរឿងលេខ1ដូចគ្នារីទេសនាដូចតទៅសូមជើញជាមួយពួកម៉ាក់យូយូលុយប្រមាណក៏ដូចមិនចេះហើយគេនេះហើយគេប្រែប្រែនេះអាធ្វើខ្លួននៅណាទៀតហ่าអញ្ចឹងអញអូអានេះបងឯកោមកដើរចង់ជន់មនុស្សមកផឹកផឹកមិញទៅផឹកកាហ្វេនៅហុងកុងអញហ្នឹងអញចាំអញទៅស៊ីបាយនៅថៃយើស៊ីនៅបាងកកអញនេះមិនសមមិញបានតោនបានតោនណាឆ្លងពីនធ្វើច្បាតិចទៅអើយអញហួសទៅបដែងនេះតែក៏សំលុយម៉ែហាធ្វើឯងចេះសំលុយស្អីណាចាំអញហៅទៅអីគេហេសកោអាឃើញតាទិញណារ៉ាប់ណារ៉ាប់អារ៉ាប់រ៉ាប់ពីយ៉ាហ្នឹងអត់ទេរ៉ាប់រ៉ាប់រួម20លានដុល្លារនេះចំបងសកោបងប្រេនអូនហឺទិញទិញម៉ែថ្លៃម៉ែហៃគុតហេឡូអូពួកម៉ាក់មកនេះហ៎ពួកម៉ាក់អត់ទេមិនពួកម៉ាក់នេះអាយុប្អូនអញអត់ប្អូនណៃទៀតប្អូនឆ្នាំដល់អាណាប្អូនអាណាបងនេះចិត្តចូលឆ្នាំចូលខែចឹងហើយដឹងហើយដឹងមកគ្នាអីអីហ៎ថ្ងៃនេះដូចប្លែកពីថ្ងៃមុនស្អីហ៎ស្អីចង់ថាអញឈួតមែនអេមែនអាណាថាឈួតអាណាថាមិត្តភ័ក្តិឯងឈួតមនុស្សសរុបរាប់អានទាំង79នោះនិយាយខុសត្រូវអីប្រកាន់ណាអីនិយាយខុសត្រូវអីប្រកាន់ណាអីប្រកាន់ណាអីអានោះតែប្រកាន់អីហាមិនចេះអចរិតដងឯងហើយហៅទៅព្រោះប្អូនឯងមួយឆ្នាំអូនឪឯងអីខ្សែកខ្លាំងណាស់ណោះអាទៅប្រគ្រោះបាត់ប្រហែលថ្ងៃដែរទៅបាយអីតនេចឹងណាចឹងអញអុកសុកពេកចាំទៅម៉ាសានោះនៅថៃនៅអីចឹងនៅចិននៅអីនៅកូរ៉េចឹងចឹងអឺអានេះមិនសមិចសុកបាយអាមេរិកអានេះស៊ីបាយនៅអាមេរិកវ៉ាស៊ីនតោនចឹងវ៉ាស៊ីនតោនពេលលៀបហ្នឹងឯងអឺអត់ទេអានេះវាមិនសមលុយវាទុកមែនហើយមើលមកអញមិនដែរអាមើលឃើញថាពោះមកអីលើដោះក្បាលពោះខ្លាំងកាន់តែខ្លាំងហើយមើលកោអញមើលថៃស្អីខំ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 កោអូមចុំកុំកុំឲ្យមើលមើលអត់មានអីផ្លៃផងណាមើលនេះអើយមើលកុំមើលកុំវាមិនឃើញអើយជុំចុំអូអាបោបាយបាយតាចាំអញមើលឃើញតោះនេះចង់និយាយថារបស់ប្រេនចុំចុំអានេះម៉ាក់ស្អីដើរដូម៉ាក់អី Samsung ម៉ាក់អីអានេះឈួតអីម៉ាក់អីគេម៉ាក់មើលម៉ាក់អញមើលម៉ាក់ម៉ាដូចប៉ាហុងដងតេតណុលហ៎តេតណុលឯងថាប៉ែតមែនទេម៉ាក់ប៉ាហុងដងអើមិនពកអកុយកុំចេះតែនិយាយគាត់ថាម៉ាក់ប្រែប្រែហ្នឹងណាអាចមើលអាបូបហ្នឹងអញមើលមិនសិនម៉េចមើលតាម website មិនសិនម៉េចបូបហ្នឹងហ្មងអូអញមើលក្នុងមើលក្នុង website YouTube ទៅដឹងហើយអានេះអាចចេះគេចេញមកដឹងហើយម៉ាក់ខ្វែវម៉ាក់ខ្វែវខ្វែវឆាបូបអាខ្វែវហ៎ម៉ាក់ខ្វែវតម្លៃ900 900អាចំលោយមិនស្គាល់ក៏និយាយម៉ាក់អាកកអាកក
គាត់អោកគេអាគាត់អាគាត់បោះអកុយហ្នឹងអាគាត់អាលេងអោកវាសើចគាត់មកអោកខ្ញុំថ្លៃម៉េះហើយពូម៉ែទិញអាចអាចយកយល់អញហ្មងអត់ប្រាប់ទេថាទិញទិញទៅពូម៉ែឯងវាមិនដូចឯងដឹងហើយគាត់ថាមិនមានប្រពន្ធវាខុសវាអត់ប្រពន្ធចង់និយាយចឹងប៉ុន្តែគាត់ថាចេះម៉ាក់ប្រែនប្រែនហ្នឹងចង់និយាយថាអើវាគេវា7 8 900ឡាយគេលក់អញតែ500ទេអូចាំមើលប្រពន្ធដឹង500តែប្រពន្ធដឹងប្រពន្ធដឹងតែអញយកប្រពន្ធមកធ្វើម៉ែទេឯងកុំចេះនិយាយយកមកធ្វើប្រពន្ធខ្លាចប្រពន្ធដឹងតាដឹងតាលេលើអញខ្លាចតែប្រពន្ធស្រែកពីវាក់ទៅផ្ទះនៅពោជតុងបើទៅព្រៃលៀមអានោះអញមានឈួតដោយឯងទេអើខ្លាចតែអញ្ចឹងចៃលុយខុសខ្ទង់ចឹងអត់ស្ដាយអត់ពួកឯងសិនតែពួកអត់ប្រពន្ធនឹងយ៉ាប់ហ៎ຕ້ອງណាយຕ້ອງណាយຕ້ອງណាយហើយអូយចុកដៃចុកជើងណាលោកឯងលោកមានកូនមានចៅផងណាយទៅបែកទៅជួយយកកបោបចុះឲ្យវាយឲ្យបានហូបហាយណាឈុំកបាច់ខ្វះអីណាឈុំហើយជួយកាន់កូនចាស់ចាស់ហ្នឹងឯងមានកូនទៀតម៉េចអានេះតំណក់ចុងក្រោយហ្អែងម៉េចបែកម៉េចខ្ញុំនឹងអត់ទេនេះទឹកចុងក្រោយនេះយីទឹកចុងក្រោយទឹកបានម៉ែហើយហ្អែងនឹងប្អូនហ្អែងហ្នឹងហ្អែងទាំងអត់អានេះនេះកូនអានេះហ្អែងស្អីក៏ដោយហ្អែងកុំចិត្តតែហ៊ានចាហើយទៅចេះល្មិចហ្អែងមិនទៅហ្អែងហ្នឹងឯងថាក៏ឲ្យមានកូននៅតែមានកូនអានេះអីនៅទៅបែកអី No ហើយកបោពីណាមកអោអញថាស៊ីម៉ាក់ដោះមីនហើយណែណែអូអត់មានខ្លាចបុនអីបន្តិចខ្លាចខ្លាំងហ្មងមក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 លឹកលឹកកាន់កូនមកកាន់កូនមកអញប្រាប់ពូឯងមកមកកាន់អោយកាន់អោយកូនសាពីនេះអត់ចិត្តអានោះចឹងប្អូនអត់ចេះយល់ទេហែងនេះអញទៅមើលប្អូនហែងកាន់កូនទៅខ្ញុំមើលកបោសាច់ឈាមវាបង្កើតវានៅវាយងំអញអ្នកដល់ទៅហែងមិនខ្លាចទៅតម្លាក់កូនចោលលើ No No មកតើប៉ាជីងជីងហូយលោកឯងលោកអីអាកុយជីងទៅមិនលោកទាំងណាមិនលោកទេជីង50ហ្នឹងស្អីគេ50ហ្នឹងស្អីគេកបោក្នុង900នេះប្រែណាណាមិនធម្មតាទេបាទកបោ50ឯកូនអើយប៉ាទិញ50ឯកូនអើយកូនកបោហ្នឹងប្រែណាអើយអកចាស់អើយប៉ាទិញអានេះក៏ហ៊ានទិញកបោផងណា50ឯ50ឯ50ទេហី50ធូថ្លៃដែរតាមកធូថ្លៃឲ្យគេយល់មុខ50ទេកូនអើយ50 50អូយកបោប្រែនលក់50អូយកបោនេះកូនយំហើយតើផាត់ក៏8 900 1000ណានេះទិញ50ហ្នឹង50ឯអាយ50មែនហ៎ឆុងណាស់ក៏ឆុងឯកូនមិនក៏មិនទៅទៅហើយតាតើមតើមដើរមួយតែកូនលឿនណាកបុបកបុបមិញទិញម៉ានប្តីទិញម៉ានប្តីខ្ញុំទិញ50រៀលហ្នឹង50ហ៎ហ្នឹងហើយឥឡូវចេះទៅដូចថាខ្ញុំស្រឡាញ់កបុបហ្នឹងខ្ញុំឲ្យ70លក់ខ្ញុំវិញទៅកបុបប្រែលក់70ទៅលក់ឲ្យ70ចុះខ្ញុំឲ្យ100ខ្ញុំឲ្យ100ខ្ញុំឲ្យ100ខ្ញុំឲ្យ150កបុបខ្ញុំអានេះឆ្ងល់ដែរនេះខ្ញុំកាត់យោនេះអញកូនកបុបមួយហែងឲ្យអញងប់អីអង្គខ្ញុំអត់លក់ទេឲ្យថ្លៃខ្ញុំឲ្យស្រួលឥឡូវចេះទៅម៉ែធម្មតាកបុបប្រែណាម៉ែនេះម៉ែនេះអានេះឯងក៏មិនថោកដែរនេះនេះមើលនិយាយដៃឲ្យអញអញចូលខាងណាម៉ែនេះមើលចែកពាក់ស្អីទៀតអូយអាយទៀតអាយឥឡូវលក់តែងតែងអត់តែងទេចាំចាំចាំ
អាភាសាហ្នឹងភាសាគ្នាហ្មងអញមិនពាក់ឥឡូវចេះទៅភាសាអោអាមួយអានេះអើចាំអញទិញឲ្យឥឡូវឲ្យគេពីអាប្រេនអានេះដឹងហើយដឹងហើយយីឥឡូវចេះទៅឯងយើងទាំងអស់គ្នា3នាក់ហ្មងទៅអាអញដឹងហើយអាទៀនទៅណែឥឡូវយើងឲ្យគេ200ទៅអានេះទទួលលក់បាញ់ឲ្យ200ទៅ200អូយ200យើងគេលក់300ម្នាក់ទទួលលក់បាន600អាចាច់នេះចាច់នេះចំណេញ100 300ឥឡូវអស់ថ្លៃហើយឲ្យ300ចុះលុយមកលុយស្អីគេ300ហើយ300 350ចឹងអានេះ300បានហើយអាច100មកឯងអាចលុយឲ្យឆ្នោអូយបងឯងបងមកឯងខ្លាចអាច100ឯងមនុស្សបងឯងមកបងឯងសាប់ប្រេនយ៉ាងហ្នឹងអ្ហា300ក៏300ហ៎អាអូចំណេញបាន250លើគោកអូយប៉ណ្ណេះអើយប៉ណ្ណេះទៅបើវ៉េទៅស៊ីបកងឲ្យណានឯហៀខ្លាំងអីឡានចាចាំអីអញឃើញអីឃើញអីអាឃើញស្បែកស្បែកស្បែកអីអានេះស្បែកមិនមែនស្បែកកពើស្បែកដៃឬសោះទៅដេកទៅអានេះស្បែកចិញ្ចក់ឆាក្បួនអានេះស្បែកចិញ្ចក់ហ្នឹងផងចិត្តយ៉ាងប៉ដៃចិញ្ចក់ប្រមាណអូយយើងឆ្ងាញ់មាត់តែម្ដងយើងទៅញ៉ាំបង្កងយើងទៅញ៉ាំបូហ្វេអូយយើងទៅចូលកន្លែងកលីបកលីបតែមក300ដុល្លារដែរចំណេញ250លើកោអូនឯងលោកខោអាចំណេញលោកខោអាអីខ្ញុំលោកកបោបហ៎300មកទិញ50ម៉ា50វិញថាម៉េច300កបោបនឹងលក់300ខ្ញុំលក់300ចំណេញ250ហើយទៀតចំណេញ250ចំណេញ250ហៃពុនអ្នកលក់ទេហៃ50ហ្នឹងហ៎ពួកអាថ្មិលតែថ្មិលមិនហៃមិនព្រមទៅទិញកន្លែងណាផ្សេងហៃមកទិញទីកន្លែងហ្នឹងអត់ចុះកន្លែងហ្នឹងល្មមហើយចំណេញហើយតាចំណេញ250 250អូអញទិញ500អញចេះដឹងតាដឹងតែអញដឹងហើយអ្នកឥឡូវអ្នកណែឥឡូវខ្ញុំលក់ឲ្យអ្នកឯងវិញណែចង់បានវិញហ៎ចាខ្ញុំលក់ហើយខ្ញុំអត់យកវិញទេខ្ញុំអត់កន្លះសំដីទេហើយបាច់បបាត់ម៉ែហាបបែកបបើម៉ែហាទិញ50ហ្នឹងកបោកហ្នឹង50លក់ទៅចំណេញ250មកទៅស៊ីចុកមកអីបបោកស៊ីចុកម៉ែទៅជួបគ្នាទៀតបាយបាយមិនយេមិនយោហើយប្រយ័ត្នអាប្រកណាត់នោះបាយបាយទៅពួកឯងឲ្យធ្វើអញចុកឈាមអីបាយមកអើយខ្ញុំឈឺកោឈាមដូចអុកសារ៉េនអើយលក់អីបែបហ្នឹងអីបាយបាយបងឯងអញលក់អញវិញមកអីលក់ឲ្យ700យករកលួយមកឃើញអញក៏ឃើញអញដឹងបលរបស់ប្រេនយើងគាត់ទិញឲ្យយកលក់មក8900លក់ធូរអើមើលអត់ទេឥឡូវវាយ800បានហើយឯង800មកទិញចំណាយមិញអស់300 300សល់ចំណាញ់500អញ300ឯងម្នាក់100អូខេតោះអញប្រខែកចៃណាម៉ែអញ300អញម្នាក់100អញចំណាញ់800ឲ្យគេមើលឥឡូវចាំតើ300សល់500អូឯងម្នាក់100ឲ្យសល់300300បាយចៃគ្នាអានេះ400អញ400ឯងអត់អីគេអញអ្នកផ្ដើមគំនិតណាឥឡូវទៅដឹងតែចំណេញ 100% ដល់ចំណេញហើយចំណេញដល់ឥឡូវចេះដឹងឯងថ្ងៃ50ទៅ50អានេះមិនយកទេបើឲ្យអញយកចេះមែនមកអញអ្នកទៅលក់អញលក់តាម20រៀលអីលក់20រៀលអេអានេះតែអត់បីរយលក់20រៀលមិនអើអានេះអើយអាយមើលទៅដល់ជាបុកបាលីងងមានបាលីដាក់អាវ
ហើយមានប្រពន្ធថ្មីវាលក់វ៉ាលី2ខ្ញុំលក់20ប៉ុណ្ណឹងក្រោយទៀតអូអាហ្នឹងគេអូសតាមកកអាហ្នឹងគេអូសឲ្យម៉ួយមើលគេអូសតាមសួនចឹងទៅត្រែលងាប់ហ្នឹងកុំខិតមកចិត្តពេចទីអលុំលើខ្ញុំអេទៅខាងនោះលក់មកកភ្លូអេមកកភ្លូអត់មកបោបើយកបោវ៉ាលីអើយវ៉ាលីកបោបើយកបោវ៉ាលីអើយវ៉ាលីកបោបើយកបោវ៉ាលីអើយចុំថ្ងៃនេះសលេងវាលីខាន់បើហេលោកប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 ោកវ៉ាលីវ៉ាលីវ៉ាលីអូអញសងសាយវាយតោះសោកសាច់ឡាអេថៃយ៉ាបាច់ប្រើអំពើហង្សាលោកដូរដូចគ្នាវាយពាកសំដីវាយពាកសំដីឲ្យឆ្អែតបាយហូបអត់ចោលសោកសាច់បាក់ទេខ្ញុំណាខ្ញុំប្រាប់ហ៎សិតតគ្រូសាខ្ញុំណាលោកគ្រូភ្លេងប្រយ័ត្នតែមែនតើបងប្អូនខ្ញុំដែរណាចុះអាណាយកអាណាយកកបោកមកបិឈរនេះហ៎ណែចុំខ្ញុំជ្រូកចេះបោកឥឡូវលយមែនអាធ្វើមានជើងមានអីទៀតហេមនុស្សអើយបោកអូនទួតអូនថែបអូអាយស្មាក់អោសុំទោសខ្ញុំស្មាក់កបោកមិញអេខ្ញុំលក់វ៉ាលីតាកបោកបើកបោកកបោកឡៃឡងឡៃឡងក្បាលគេក្បាលគេជោះជោះកលេខមួយតែវ៉ាលីពូតែខ្ញុំទីមួយថែមមួយបើហើយបានឈប់ឈប់ថែមមួយរបស់អស់នេះអត់មានប្រែនគឺខ្ញុំអត់ទិញទេបងតែតែកបោកខ្ញុំឯងបងកុំទិញវ៉ាលីវាកបោកខ្ញុំនេះសឹកកបោកក្បាលគេជុះទៅជុះលេខ1លេខ1បងមួយតា7000រៀល8000រៀលថ្លៃបំផុត10000រៀលមានអា20000រៀលលេខ1ហ្មងបងនេះនេះអូញ៉េញ៉ៃទៅលក់ឡៃផ្សេងវិញអាស្បងកបោកនេះស្បងប្រែនបានវាមានតម្លៃពួកខ្ញុំប្រើសាប្រែនសាប្រែនតែប្រើប្រែនអាអានេះកុំកបោកកុយហ្នឹងបងកុយមិនកបោកកបោកបកុយថាអីចុះដាំទៀតដាំទៀតឯងដាំក្រៅបោះអាអូនេះធ្លាប់បើបោះប្រែនដែរបោះប្រែនហ្នឹងហើយកបោកខ្ញុំមួយតែ7 8000ល្អជាងគេមួយ20000រៀល10000រៀលក៏មានដែរអាហ្នឹងហើយមួយមួយមកកបោកកបោកកបោកណាកបោកផបកុយមែនហ្នឹងបោះកុយដែរបកុយតែខ្ញុំបកុយតែខ្ញុំ10000រៀលណា10000រៀលចាតាំតៃពីខ្ញុំនៅខ្ញុំលក់ក្រោមឆាត់មិនលើខ្ញុំប្រមោឆាត់ចេញមិនមើលរៀលនេះកបោមនេះបកុយបកុយភ្នែកតឹងតឹងណាអាកបោមនេះអាកុយបកុយបកុយលយកតែងពីខ្ញុំ10000រៀលមិនអាកុយប្រពន្ធវាឈ្មោះខតណាណាហ្នឹងហើយខតលេខកផ្លែហ្នឹងហើយកបោមតែ10000ប្រែនប្រែនពួកឯងមិនដែរសបាយចិត្តទេចឹង10000ពូនេះវ៉ាលីទៀតអីបងបងញ៉ាំបកងឡើងហៀខ្លាញ់អាឡេអឡងអូយទីទៅមិនដែលបានស៊ីស៊ីទៅអីអានេះបកកបោប្រែបកបោនេះបកកតែខ្ញុំមិនសើមិញហ៎10000រៀល10000ហើយប្រពន្ធឯងយកមកលក់អាច់300អា10000ធម្មតាទេឯងថាប្រែនប្រែន10000ហើយបងឯងប្រែនអីហ្នឹងហើយហ្នឹងហើយទិញទិញហ្នឹងវាចង់និយាយឲ្យទៀតអាចឹងលុយអញខ្ចីឯងហ្នឹងរួចគ្នាឥឡូវនេះអត់មានទេស្បោងក៏ប្រែនដែរទេប្រែនក្បាលឯងអីក្បាលឯងអញអស់100ហើយអីក្បាលឯងអីអញអស់លុយនេះតានេះអូឯងអូសក់គ្នាមែនពីបងសក់មែនតើមែនមកពីនេះឥឡូវទិញវ៉ាលីទៀតណាវ៉ាលីអូបានកញ្ជុកឥឡូវទិញកបោបខ្ញុំលក់ឲ្យលោកនេះនេះកបោបដូចគាត់ហ្នឹងក៏នៅមានទៀតណាមាន2ទៀតមួយតែ8000 7000លើខ្មែរយកទិញម្នាក់មួយទៀតអូឈឺក្បាលណាស់បាយតែលក់កបោបហ្នឹងឯងអូហើយកាប់ផឹកបងប្រាប់អូនឯងប្រាប់ប៉ុន្មានបងបងកុហកពួកហ្នឹងថា500ដុល្លារអញ្ចឹងឲ្យបើកមើលទៅរបស់ក្នុងអរិញយុគធុកស្អីអាស្អីគេហៅ Facebook ហ្នឹងដូចម៉ែ Facebook ហ្នឹងអូគេធ្វើអា copy copy ហើយចេះតែទិញ brand ហើយអញមានលក់ទីណាហ្នឹងនឹកស្មានមុខមាត់ប្រហែលហើយប្រា copy អើពូនអញលក់បោះជុះដែរហ្នឹងអញដឹងហើយហ្នឹងម៉េចទេឲ្យយល់ពួកឯងហ្នឹងវាចាញ់បោកអញហ៎ឯងឃើញនៅ500ចាញ់បោកទៅប្រពន្ធអញទៀតសឹកឃើញធ្វើស៊ីពួកឯងវិញឯងឃើញហ៎
ពីថ្ងៃហ្នឹងទៅអាយយល់បិចអើអាយនៅអាយយល់នៅមកយល់បិចហ្នឹងហើយញឹកញឹកអូចាំបានថាពួកបងឯងទាំងអស់គ្នាកញ្ចឹងណាស់មុននឹងយើងធ្វើអីហ្នឹងយើងកុំចេះតែជឿសំដីគេកុំចោលកម្រិតកុំចោលខួរក្បាលបញ្ញាខ្លួនឯងយកមកប្រចាណាសិនថាវាប៉ិតតែអត់ជួងកាគេបោកប្រាស់ជួងកាគាត់ថាពាក្យសំដីគេនិយាយយើងចេះតែជឿណាស់អូមកសំខាន់លើតែងអត់មួយ 8,000 ណៃឡុងឯឡុងយកថាមួយ 10,000 ទិញយកមែនទេអត់ទេហ្នឹងហើយអើចាំមិនអីទេគេបងឯងក៏អញ្ចឹងដែរពីអ្នកប្រិយពងកំអាងតែគ្នានោះវាឆោតយើងចេះតែបោកបោកប្រាស់គ្នានោះមកឡើយជួយតែខ្ញុំ3,000 3,000 អេជួយតែឈរអញ្ចឹងមើលឈរលក់លោកកបកំរងនឹងកំ pl ៃសិនចប់តែរកឆ្កងពីសម្ដីកាយវិការតាមសំរុំសូមជាស័យពីសំណាក់ឯងលោកខ្ញុំទីបងហើយសូមជម្រាបជូនដំណឹងដល់បងប្អូនសិល្បករសុខការនីកថានីសានម៉ៅក៏បានចូលសង្គ្រោះមិនតាន់ទៀតហើយនៅមន្ទីរពេទ្យកាឡាម៉ែតអញ្ចឹងខ្ញុំកំពុងតែធ្វើទុកនៅការបេះដូងនិងឡើងសម្ពាធឈាមនិងទឹកនោមផ្អែមផងដែរគួរអនុសិល្បៈយើងចិត្តគាត់កំពុងសម្រាកនៅទៅម្ដងមួយនៅណាបងនៅបាទមន្ទីរពេទ្យកាឡាម៉ែតបាទកាឡាម៉ែតកាឡាម៉ែតដែរគាត់ជួបមិនតាន់ណាគាត់ចូលពីរដងហើយនៅកាឡាម៉ែតហ្នឹងបាទហើយមុនបានដូចធូរស្រាលថាចូលទៀតហើយអញ្ចឹងពួកខ្ញុំចេញមិនទេចូលសួរសុខទុក្ខគាត់ទៀតអញ្ចឹងជម្រាបជូនដល់សិល្បកររបស់យើងផងដែរថាបងសានម៉ៅគាត់កំពុងសម្រាកនៅមន្ទីរពេទ្យកាឡាម៉ែតកំពុងសង្គ្រោះបន្ទាន់បាទអញ្ចឹងក្នុងនាមជាសិល្បករទាំងអស់គ្នាសូមអញ្ជើញចូលរួមសុខទុក្ខផ្ដល់កម្លាំងចិត្តដល់គាត់ផងបាទអរគុណកម្មវិធីរបស់យើងក៏បានចប់ដល់ទីបញ្ចប់ជួបជុំនេះនៅសប្តាហ៍ក្រោយជម្រាបលា